គមកីឡាប្រដាល់កងយុទ្ធពលកាមេរ៉ាភូមិន្ទលោកលោកស្រីអ្នកកញ្ញាជាទីមេត្រីសូមស្វាគមន៍វត្តមានកីឡាករបង្គោលក្រហមរិនសាស្ត្រាវុន បង្គោលខៀវមកពីក្លឹបគុជសាសរគុណខ្មែរនៃសមាគមកីឡាប្រដាល់ក្រសួងមហាផ្ទៃលោកលោកស្រីអ្នកនាងកញ្ញាក៏សូមស្វាគមន៍បង្គោលខៀវរតមច្ឆា បាទអញ្ចឹងឥឡូវនេះរិទ្ធប៉ះរិទ្ធ បាទ បាទ មួយរិទ្ធសាសាស្ត្រាវុធ បាទមួយរិទ្ធមច្ឆា មច្ឆាចាំមើល បាទ ថ្ងៃហ្នឹងសាស្ត្រាវុធចាប់មច្ឆាឬក៏មច្ឆាបក់បោកទៅបាតសមុទ្របាត់ បាទអញ្ចឹងនេះគឺជាការវិលត្រឡប់លើកទី1 បាទ សម្រាប់រិទ្ធសាស្ត្រាវុធដូចជាបាត់ប្រហែលឆ្នាំហ៎ បាទ បាទស្រាវុធបាត់ប្រហែលឆ្នាំ បាត់ ហ៎ បានឆ្នាំ បាទ3ឆ្នាំហ្នឹងណា អូបាទ អូ 3ឆ្នាំហ្នឹងអាក់ខានដោយសារតែមានការងារឬក៏រត់តាមសង្ មាន សារ មានប្រពន្ធណាអូការ អូ ងារ ការងារបាទខ្ញុំស្មានតែល្បីហើយរត់តាមសង្សារបាទ អូខេឥឡូវនេះបាទការវិលត្រឡប់មកកាន់សង្វៀនវិញចាំមើលថាលទ្ធផលសម្រាប់អ្នកទាំងពីរយ៉ាងណាការប្រកួត5ទឹកប្រកួតទុនទីបន្តជូនដល់លោកកញ្ញាកដាដែលជាអ្នកគ្រប់គ្រងនៃការប្រកួតលោកម៉ាក់សាមឿនបាទចឹងនេះគឺជាការប្រកួតគូមិត្តភាពជាតិបាទដែលជាគូទី3បាទជាគូចុងក្រោយបាទសម្រាប់អ្នកទាំងពីរអេជាគូចុងក្រោយសម្រាប់អ្នកទាំងពីរជាគូចុងក្រោយគុណខ្មែរបាទមុននឹងចូលដល់គូអន្តរជាតិបាទរិទ្ធសាស្ត្រាវុធបាទខ្ញុំបាទក៏សូមជម្រាបជូនពីប្រវត្តិទ្រុសង្ខេបបាទទ្រុទ្រសម្រាប់អ្នកទាំងពីរបង្គោលក្រហមបាទរិទ្ធសាស្ត្រាវុធអាយុ25ឆ្នាំបាទកម្ពស់1ម៉ែត្រ60ទម្ងន់54គីឡូក្រាមលបប្រកួត35ដងឆ្នាំ25ដងស្មើ5ស្មើ2ដងបាទចាញ់8ដងផ្ដួលគូប្រកួតស្លាប់10ដងបាទជាកីឡាករដែលមានស្រុកកំណើតនៅក្នុងភូមិបាពីមបាទឃុំដូនកែវស្រុកពួកខេត្តសៀមរាបបាទចានេះការរត់ថ្វាយបង្គំគ្រូបានបញ្ចប់ហើយសម្រាប់អ្នកទាំងពីរបាទរារិទ្ធមច្ឆាបាទជាកូនសិស្សរបស់លោកគ្រូធីនរិទ្ធ ស្ដាប់បទបញ្ជានៃការប្រកួតប្រដាល់គុណខ្មែរពីលោកកញ្ញាកណ្ដាលម៉ាក់សាមឿនចុះក្រុមត្រៀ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 មប្រុងព្រៀបប្រកួត Gainsberg រាជសរសៃគុណខ្មែរគូពិសេសទី3ទឹកទី1 បាទទឹកទី1បាទរិទ្ធសាស្ត្រាវុធបង្គោលកឡបង្គោលខៀវរិទ្ធមច្ឆាបាទរិទ្ធសាស្ត្រាវុធកូនសិស្សរបស់លោកគ្រូជារិទ្ធបាទរីឯរិទ្ធមច្ឆាកូនសិស្សរបស់លោកគ្រូធីនរិទ្ធរិទ្ធប៉ះរិទ្ធចាំមើលថាចេញអីវិញបាទតើរិទ្ធមួយណាជាអ្នកឈ្នះអេទល់ជើងមួយពីរិទ្ធសាស្ត្រាវុធបាទកម្ពស់កម្ពស់អ្នកទាំងពីរគឺមិនលើកខ្វះគ្នាច្រើនទេបាទរិទ្ធសាស្ត្រាវុធរឿងខ្ពស់ជាងបន្តិចបាទបាទគេឲ្យមកស្រូវហ៎បាទលោកកញ្ញាកណ្ដាលម៉ាក់សមឿនស្រែកឲ្យវាយបាទវាយពួរទឹកមួយបាទតិចតិចថ្នមថ្នមពីរិទ្ធមច្ឆាកាប់ជើងក្រោមពីរិទ្ធមច្ឆាតិចតិចបាទទល់ជើងមួយរិទ្ធសាស្ត្រាវុធបោះកែងអត់ដល់បាទសាចលោកែងមួយមើលបាទខាន3ឆ្នាំមុតឬក៏មិនមុតបាទដើរចូលឆាបកែងបាទស្ដាំមួយទៀតទាត់សងវិញឆ្វេងពីរិទ្ធមច្ឆាបាទរិទ្ធសាស្ត្រាវុនធាក់ផ្ដាច់ចន្ទល់មួយទាត់ចេញឆ្វេងពីរិទ្ធមច្ឆាបាទរិទ្ធសាស្ត្រាវុធញាក់បោះកែងស្ដាំរបស់រិទ្ធសាស្ត្រាវុធទាត់កាត់ចេញឆ្វេងធាក់ឆ្វេងរបស់រិទ្ធមច្ឆាវាយឆ្វេងទាត់ឆ្វេងរបស់រិទ្ធមច្ឆារិទ្ធសាស្ត្រាវុធនៅតែ ដើរចូលតិចតិចទល់ជើងជាប់ធាក់ច្រត់ខាងស្ដាំមួយរបស់សាស្រាវុធទាត់ឆ្វេងពីរិទ្ធមច្ឆាបាទរិទ្ធមច្ឆាដើរចូលបាទទល់ដៃធាក់ច្រត់ខាងឆ្វេងពីរិទ្ធមច្ឆាបាទសាស្រាវុធចូលវិញម្ដងណែបាទវាយបានឆ្វេងមួយពីមច្ឆាបោះកែងឆ្វេងរបស់រិទ្ធសាស្ត្រាវុធបាទចូលចាប់កែងឆ្វេងសងវិញរបស់រិទ្ធមច្ឆាអាយ៉ារិទ្ធមច្ឆាក្តៅស៊ីម៉ាស៊ីនតិចតិចហើយបាទរិទ្ធសាស្ត្រាវុធបាទញាក់មួយវាយឆក់ឆ្វេងរបស់រិទ្ធមច្ឆាធាក់ច្រត់ឆ្វេងរបស់រិទ្ធមច្ឆារិទ្ធសាស្ត្រាវុធបាទថយបន្តិចបាទថយទាត់ច្បាប់ជើងក្រោមមួយពីរិទ្ធមច្ឆារិទ្ធមច្ឆាផ្ទះដៃឆ្វេងធាក់ច្រត់ឆ្វេងរបស់រិទ្ធសាស្ត្រាវុធបាទលោកកញ្ញាក្រាម៉ាក់ស្មឿនស្រេចអ្វីកាបជើងក្រោមមួយពីរិទ្ធមច្ឆាបោះកែងឆ្វេងរបស់រិទ្ធសាស្ត្រាវុធទាត់ឆ្វេងរបស់រិទ្ធមច្ឆារិទ្ធមច្ឆាវាយចេញបានឆ្វេងពីដៃរិទ្ធសាស្ត្រាវុធបាទកំពុងឲ្យសំលៀងអាវុធបាទកែងខាងឆ្វេងផងស្ដាំផងប៉ុន្តែសំលៀងអត់ទាន់មុតបាទព្រោះខាន3ឆ្នាំរៀងច្រេះបន្តិចបាទចំពោះសំលៀងតិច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 បាទតាប៉ះប៉ាំងច្រោកចេញឈាមមកគឺអាចនឹងគេហៅថាធុំក្លិនឈាមមុតវិញហ៎បាទទាត់ជើងក្រោមចប់ទឹកទី1ហើយបាទក្នុងស្ទូឌីយោរបស់ស្ថានីយ៍ទូរទស្សន៍ថន Full HD TV នាំមកជូនដោយ Gensberg បាទណែបោះកែងមួយពីទាត់កាត់ឆ្វេងរបស់រិទ្ធបច្ឆាបាទ Gensberg ចូលមកដល់ទឹកបន្តទៀតនៃការប្រកួត គូវិស័យទី3ទឹកទី2 បាទទឹកទី2 ត ទាត់ស្ដាំទាត់ស្ដាំសងវិញរបស់រិទ្ធសាស្រាវុធរិទ្ធសាស្រាវុធបាទបោះមកបាទចូលកែងរបស់រិទ្ធមច្ឆាបាទទាត់ស្ដាំមួយពីរិទ្ធសាស្រាវុធធាក់ច្រត់ស្ដាំមួយទៀតរបស់រិទ្ធសាស្រាវុធបោះជង្គង់របស់រិទ្ធសាស្រាវុធនេះធាក់ចេញឆ្វេងពីរិទ្ធមច្ឆាធាក់បាទរបស់រិទ្ធសាស្រាវុធបាទទាត់ចេញមកបោះកែងស្ដាំរបស់រិទ្ធសាស្រាវុធបាទសងវិញរបស់រិទ្ធមច្ឆាទាត់ឆ្វេងរបស់រិទ្ធមច្ឆាធាក់ឆ្វេងរបស់រិទ្ធមច្ឆារិទ្ធសាស្រាវុធនេះតាំងពីចំនួនពេជ្រពុនសិទ្ធនៅគីឡូ54បាទកាលនោះធ្វើព្យុះធ្វើភ្លៀងជាមួយគ្នាបាទក៏ប៉ុន្តែឥឡូវនេះគឺគេទៅផុតអស់ហើយបាទឡើងគីឡូ57បាទសាស្រាវុធនៅ54ដដែលធាក់ស្ដាំវាយចេញឆ្វេងពីរិទ្ធសាស្រាវុធបាទរិទ្ធសាស្រាវុធមង្គលក្រមមង្គលខៀវរិទ្ធមច្ឆាទាត់ទាត់ឆ្វេងរបស់រិទ្ធមច្ឆាធាក់ស្ដាំពីរិទ្ធសាស្រាវុធបាទធាក់ឆ្វេងមួយទៀតរិទ្ធមច្ឆាចូលនៅត្រឹងបាទទាត់ចេញឆ្វេងទាត់ស្ដាំសងរបស់រិទ្ធសាស្រាវុធទាត់ស្ដាំរបស់រិទ្ធមច្ឆារិទ្ធមច្ឆាទាត់ឆ្វេងរិទ្ធសាស្រាវុធបោះកែងមួយបោះកែងសងទាត់ឆ្វេងរបស់រិទ្ធមច្ឆាបាទទាត់ស្ដាំរបស់រិទ្ធមច្ឆាធាក់ឆ្វេងពីរិទ្ធមច្ឆាវាយស្ដាំរបស់រិទ្ធមច្ឆារិទ្ធសាស្រាវុធដើរចូលចូលទាត់បានស្ដាំមួយជើងរបស់រិទ្ធសាស្រាវុធទាត់ឆ្វេងពីរិទ្ធមច្ឆាណែវាយឆក់ស្ដាំថែមឆ្វេងបាទទាត់ឆ្វេងពីរិទ្ធមច្ឆាធាក់អាយ៉ាចូលដៃឆ្វេងពីរបស់រិទ្ធមច្ឆាឆ្វេងធាក់ផ្ដាច់ពីរិទ្ធសាស្រាវុធរិទ្ធសាស្រាវុធវាយឆក់ស្ដាំបោះកែងអត់ដល់ទាត់ឆ្វេងពីរិទ្ធមច្ឆារិទ្ធមច្ឆាដើរចូលធាក់ផ្ដាច់បៃស្ដាំពីរិទ្ធសាស្រាវុធដើរចូលពីរិទ្ធមច្ឆាចូលចូលចូលទាត់ជើងក្រោមមួយពីរិទ្ធមច្ឆាទាត់ឆ្វេងវាយឆ្វេងថែមស្ដាំរបស់រិទ្ធមច្ឆារិទ្ធមច្ឆាវាយពោះទឹកបោះជង្គង់ពីរិទ្ធសាស្រាវុធបោះជង្គង់របស់រិទ្ធមច្ឆាអីចាបាទពីលើនេះអត់កើតទេបាទកន្លែងហ្នឹងហាមបាទដើរចូលកាបជើងក្រោមពីរិទ្ធមច្ឆាទាត់បៃឆក់បានឆ្វេងម្ដាយរិទ្ធសាស្រាវុធបោះឆាបកែងស្ដាំបាទដូចខ្ញុំនិយាយហ្នឹងបាទគឺសំលៀងកែងមិនទាន់មុតទេបាទខានរយៈពេល3ឆ្នាំធាក់ស្រស់ស្ដាំបៃពួតទឹកមួយពីរិទ្ធសាស្រាវុធបោះជង្គង់របស់រិទ្ធសាស្រាវុធទាត់ឆ្វេងរបស់រិទ្ធមច្ឆាកាប់ជន្ទល់មួយរបស់រិទ្ធមច្ឆាចប់ទឹកទី2 កែនស្បូតរាជសីគុណខ្មែរ កែនសបតរាជសីគុណខ្មែរ បាទនេះបាទចូលមកដល់ការប្រកួតជាបន្តទៀតបាទបោះជង្គង់មួយរបស់រិទ្ធសាស្ត្រាវុធកាប់កែងពីរិទ្ធមច្ឆាបោះកែងលើបាំងរបស់រិទ្ធសាស្ត្រាវុធទាត់ស្ដាំពីរិទ្ធសាស្ត្រាវុធធាក់ច្រត់មួយទៀតចូលដៃឆ្វេងបាទពីរិទ្ធមច្ឆាចូលកន្លែងនេះកែងប៉ុន្តែអត់ពេញបាទអត់ចូលស្នាប់ Gainsberg រាជសីគុណខ្មែរគូពិសេសទី3ទឹកទី3 បាទទឹកទី3បាទគូពិសេសគុណខ្មែរទី3ប្រភេទគុណ54គីឡូក្រាមធាក់ច្រត់មួយបាទរិទ្ធសាស្ត្រាវុធដើរធាក់ឆ្វេងរិទ្ធមច្ឆាដើរចូលវាយចេញឆ្វេងពីរិទ្ធមច្ឆាធាក់ឆ្វេងរបស់រិទ្ធសាស្ត្រាវុធទាត់កាប់ជើងស្ដាំទាត់ឆ្វេងរបស់រិទ្ធមច្ឆារិទ្ធមច្ឆាដូរដៃទាត់ជើងក្រោមមួយពីរិទ្ធមច្ឆារិទ្ធសាស្ត្រាវុធវាយឆក់ឆ្វេង វាយចូលឆ្វេងថែមស្ដាំរបស់រិទ្ធមច្ឆាទាត់ឆ្វេងវិញរបស់រិទ្ធមច្ឆាទាត់សងស្ដាំវិញរបស់រិទ្ធសាស្រាវុធធាក់កាត់ជន្ទូលមួយវាយឆក់ឆ្វេងធាក់ផ្ដាច់ពីរិទ្ធសាស្រាវុធដើរចូលទេវាយឆ្វេងមួយមួយបាទមិនទាន់មានសម្រុតវាយចេញស្ដាំពីរិទ្ធសាស្រាវុធវាយពួនទឹកមួយរបស់រិទ្ធមច្ឆាធាក់ឆ្វេងពីរិទ្ធមច្ឆារិទ្ធមច្ឆាវាយស្ដាំថែមឆ្វេង ទាត់ឆ្វេងពីរិទ្ធមច្ឆារិទ្ធមច្ឆាទាត់មួយទៀតរិទ្ធស្រាស្រាវុធបៃស្ដាំទាត់ឆ្វេងទាត់សងវិញរបស់រិទ្ធមច្ឆារិទ្ធសាស្រាវុធបៃចេញឆ្វេងទាត់លើមួយឆ្វេងរបស់រិទ្ធមច្ឆាទាត់ជើងក្រោមពីរិទ្ធមច្ឆាកាប់ជើងក្រោមស្ដាំមួយទៀតរបស់រិទ្ធមច្ឆារិទ្ធសាស្រាវុធបៃចេញស្ដាំធាក់ស្ដាំរបស់រិទ្ធសាស្រាវុធធាក់ឆ្វេងរបស់រិទ្ធសាស្រាវុធបោះជង្គង់របស់រិទ្ធសាស្រាវុធរិទ្ធមច្ឆាគៀងគៀងបក់ទាត់បានឆ្វេងមួយពីរិទ្ធមច្ឆាបាទវាយមួយមួយបាទតាមបច្ចេកទេសបែបអ្នកចេះដឹងបាទអត់រសូវរញ៉េរញ៉ៃវាយបានពួតទឹកមួយពីរិទ្ធសាស្ត្រាវុធអ្នកឆ្វេងវាយពួតទឹកពីរិទ្ធមច្ឆារិទ្ធមច្ឆាដាក់ចូលកាប់កែងស្ដាំរបស់រិទ្ធសាស្ត្រាវុធទាត់ឆ្វេងរបស់រិទ្ធមច្ឆារិទ្ធមច្ឆាទាត់ស្ដាំជាប់បាំងទាត់ឆ្វេងជាប់បាំងទៀតណែបោះកែងឆ្វេងថែមស្ដាំរបស់រិទ្ធសាស្ត្រាវុធយយបាទទាត់ឆ្វេងពីរិទ្ធសាស្ត្រាវុធរិទ្ធមច្ឆាដើរចូលចូលពីរិទ្ធមច្ឆាកាប់ជើងក្រោមចាក់ជង្គង់មួយស្ដាំពីរិទ្ធសាស្ត្រាវុធបោះកែងឆ្វេងរបស់រិទ្ធមច្ឆាវាយឆក់ឆ្វេងរបស់រិទ្ធមច្ឆារិទ្ធមច្ឆាវាយឆ្វេងទះពោះទឹកមួយរបស់រិទ្ធសាស្ត្រាវុធរិទ្ធសាស្ត្រាវុធវាយពោះទឹកស្ដាំបោះជង្គង់ស្ដាំមួយថែមទៀតរិទ្ធមច្ឆាមិនទៅណាឆ្ងាយទេនៅកន្លែងនេះវាយចេញស្ដាំរបស់រិទ្ធសាស្ត្រាវុធវាយឆ្វេងរបស់រិទ្ធសាស្ត្រាវុធធាក់ច្រត់ស្ដាំទាត់សងវិញរបស់រិទ្ធមច្ឆាបោះកែងផុតបាត់ពីរិទ្ធសាស្ត្រាវុធធាក់ច្រត់ខាងឆ្វេងរិទ្ធមច្ឆាដើរចូលទាត់ជើងក្រោមមួយវាយចេញឆ្វេងណែផ្ទះពោះទឹកមួយអត់ដល់ផ្ទះសងវិញវាយទាត់កាប់ខាងឆ្វេងថែមរបស់រិទ្ធមច្ឆាចប់ទឹកទី3វាយស្ដាំរបស់រិទ្ធសាស្ត្រាវុធទាត់សងវិញរបស់រិទ្ធមច្ឆាវាយចូលពោះទឹកមួយរបស់រិទ្ធសាស្ត្រាវុធបោះកែងកន្លែងនេះគឺកិច្ចទាន់អត់ដល់ Gainsberg រាជសីគុណខ្មែរគូពិសេសទី3ទឹកទី4តោះ បាទទឹកទី4បាទថ្ងៃនេះអត់ទាន់មានអ្នកទៅណាទេបាទពេញពេញទឹកល្អទាត់ខាងឆ្វេងរបស់រិទ្ធមច្ឆារិទ្ធមច្ឆាវាយឆ្វេងតែច្រត់មួយរបស់រិទ្ធសាស្ត្រាវុធបាទរិទ្ធមច្ឆាដើរចូលបោះដៃស្ដាំដៃស្ដាំចេញកាប់ជន្ទល់មួយអត់ដួលទេបាទដើរចូលគួរដៃបែកចេញស្ដាំមួយរបស់រិទ្ធសាស្ត្រាវុធបែកចកឆ្វេងរបស់រិទ្ធមច្ឆាចូលឆ្វេងវិញរបស់រិទ្ធសាស្ត្រាវុធបាទទាត់ស្ដាំចាប់ជើងជាប់ពីរិទ្ធសាស្ត្រាវុធបាទវាយឆ្វេងពីរិទ្ធមច្ឆាអត់ដល់ទាត់ឆ្វេងរិទ្ធសាស្ត្រាវុធវាយស្ដាំបោះជង្គង់ស្ដាំបាទចាក់ខាងក្រោមចាក់ខាងក្រោមពីរិទ្ធមច្ឆាលោកកញ្ញាកណ្ដាលញែកបបែកប្រកួតបន្តទៀត។ ដើរចូលពីរិទ្ធសាស្អាយ៉ាបាទបោះកែងរបស់រិទ្ធសាស្ត្រាវុធបាទទាត់សងវិញរបស់រិទ្ធមច្ឆាវាយស្ដាំរបស់រិទ្ធមច្ឆាទាត់ជើងក្រោមពីរិទ្ធមច្ឆាវាយស្ដាំរបស់រិទ្ធសាស្ត្រាវុធរិទ្ធសាស្ត្រាវុធវាយស្ដាំរបស់រិទ្ធសាស្ត្រាវុធធាក់ច្រត់ឆ្វេងរបស់រិទ្ធសាស្ត្រាវុធវាយសងវិញរបស់រិទ្ធមច្ឆារិទ្ធមច្ឆាដើរចូលវាយពោះទឹកពីរិទ្ធសាស្ត្រាវុធទាត់ឆ្វេងរបស់រិទ្ធមច្ឆាទាត់សងវិញរបស់រិទ្ធសាស្ត្រាវុធវត្តផុតបាត់បាទបាញ់មិននេះស្ដែងក្របីវត្តបាត់ធាក់មួយវាយសងទាត់មកជើងទៀតរបស់រិទ្ធសាស្ត្រាវុធបាទរិទ្ធមច្ឆានៅកណ្ដាលចូលរិទ្ធសាស្ត្រាវុធធាក់ផ្ដាច់ចេញបាទទល់ដៃមួយបាទញាក់ពីរិទ្ធសាស្ត្រាវុធបោះជង្គង់អត់ដល់បាទវាយពួរទឹកវាយចេញឆ្វេងពីរិទ្ធមច្ឆាធាក់ច្រត់មួយវាយចូលឆ្វេងបោះជង្គង់របស់រិទ្ធសាស្ត្រាវុធទាត់លើពីរិទ្ធមច្ឆាវាយឆ្វេងថែមស្ដាំរបស់រិទ្ធសាស្ត្រាវុធធាក់ទាត់ឆ្វេងថែមទាត់សងវិញរបស់រិទ្ធមច្ឆាពីរជើងស្ទួនទាត់ស្ដាំរបស់រិទ្ធមច្ឆាវាយស្ដាំទាត់ស្ដាំរបស់រិទ្ធសាស្ត្រាវុធវាយឆ្វេងទាត់ឆ្វេងពីរិទ្ធមច្ឆាបាទអ្នកទាំងពីរគឺវាយម្នាក់ម្ដងនេះវាយស្ដាំរបស់រិទ្ធសាស្ត្រាវុធដើរចូលពីរិទ្ធមច្ឆាធាក់ច្រត់ខាងឆ្វេងពីរិទ្ធសាស្ត្រាវុធកាប់ជើងក្រោមវាយឆ្វេងរបស់រិទ្ធមច្ឆាបោះជង្គង់ឆ្វេងរបស់រិទ្ធសាស្ត្រាវុធកាច់ផ្ដួលពីរិទ្ធមច្ឆាបាទលោកកញ្ញាកណ្ដាលប្រាប់ឲ្យប្រគល់បន្តនៅកណ្ដាលសង្វៀនដើរចូលកាប់ជន្ទល់មួយទៀតអត់ដួលទេបាទចាក់ជង្គង់ពីរិទ្ធមច្ឆាលោកកញ្ញាកណ្ដាលញែកបំបែងដោយសារជាប់ពួរសង្វៀនប្រគល់បន្តបាទដើរចូលទាត់ឆ្វេងទាត់ឆ្វេងពីរិទ្ធមច្ឆាទាត់ឆ្វេងទាត់ស្ដាំថែមណែចប់ទឹកទីបាទនេះរូបភាពយឺតយឺតបាទតឆ្វេងពីរិទ្ធសាស្ត្រាវុធដែរចូលវាយពីរិទ្ធមច្ឆាបាទកន្លែងនេះកាច់ផ្ដួលពីរិទ្ធមច្ឆា អ្នកឲ្យទឹកចេញក្រៅ Gainsberg រាជសីគុណខ្មែរគូពិសេសទី3ទឹកទី5ជាទឹកផ្ដាច់ព្រាត់តោះ បាទទឹកទី5បាទវាយចេញឆ្វេងពីរិទ្ធសាស្ត្រាវុធបាទស្ដាំរបស់រិទ្ធសាស្ត្រាវុធ តោះ កាត់កែងស្ដាំរបស់រិទ្ធសាស្ត្រាវុធទាត់ឆ្វេងពីរិទ្ធមច្ឆាចូលចាប់កាច់ពីរិទ្ធមច្ឆាលោកកញ្ញាកណ្ដាលញែកបំបែកប្រគល់បន្តនៅកណ្ដាលសង្វៀនបាទទាញមកកន្លែងនេះបោះកែងមួយរបស់រិទ្ធមច្ឆាជង្គង់របស់រិទ្ធសាស្ត្រាវុធអាយ៉ាយ៉ាយ៉ាបាទឈប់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 បាទលោកអញ្ញាកណ្ដាលងើបអត់ទាន់នេះទាត់បានម្នាក់ស្ដាំម្នាក់ឆ្វេងវាយចេញឆ្វេងរបស់រិទ្ធមច្ឆាចាក់ជង្គង់របស់រិទ្ធមច្ឆាជង្គង់2 3លើកអូយបាទគេថាលើកត្រេះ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 បាទតោះសុំមកប្រាវទៀតបាទទឹក5ធាក់ចេញបោះជង្គង់មួយរបស់រិទ្ធសាស្ត្រាវុធ ហ្នឹងបានល្អ បាទ មើល ធាក់ច្រត់ចេញថែមទៀតរិទ្ធមច្ឆាដើរចូលទាត់ឆ្វេងពីរិទ្ធមច្ឆាជួស្ដាំរបស់រិទ្ធសាស្ត្រាវុធបៃស្ដាំថែមមួយទៀតនេះបៃបៃឆ្វេងចាក់ជង្គង់ស្ដាំរបស់រិទ្ធមច្ឆាបាទលោកយ៉ាងណាញែកបំបែងបាទប្រកួតបន្តទាត់ជើងក្រោមមួយធាក់ឆ្វេងពីរិទ្ធមច្ឆាបោះកែងរបស់រិទ្ធមច្ឆាបាទចូលចាក់ជង្គង់1 2 3លោកអញ្ញាករាបំបែងបាទដើរបន្តទៀតទាត់ឆ្វេងរបស់រិទ្ធមច្ឆាវាយស្ដាំថែមឆ្វេងថែមស្ដាំរបស់រិទ្ធសាស្ត្រាវុធអាយ៉ាបាន3ដៃបាទទាត់ឆ្វេងរបស់រិទ្ធមច្ឆាបាទចូលចុងកញ្ចាប់បាទដើរចូលវាយបន្តទៀតទាត់ស្ដាំមួយពីរិទ្ធមច្ឆាវាយចូលស្ដាំរបស់រិទ្ធសាស្ត្រាវុធកាច់ទម្លាក់ចោលពីរិទ្ធសាស្ត្រាវុធបាទមួយនាទីចុងក្រោយនៃការប្រកួតដើរចូលទាត់ក្រោមមួយពីរិទ្ធមច្ឆាវាយពូទឹករបស់រិទ្ធសាស្ត្រាវុធបោះជង្គង់ស្ដាំរបស់រិទ្ធសាស្ត្រាវុធរិទ្ធមច្ឆាដើរចូលទាត់ឆ្វេងពីរិទ្ធមច្ឆាទាត់ឆ្វេងរបស់រិទ្ធមច្ឆាធាក់ច្រត់របស់រិទ្ធមច្ឆាអាយ៉ាបំរុងបោះកែងប៉ុន្តែធាក់កាត់ផ្ដាច់ចេញទាន់ ជង្គង់បងកែងផងពីរិទ្ធសាស្ត្រាវុធទាត់ឆ្វេងរបស់រិទ្ធមច្ឆាធាក់ចេញឆ្វេងពីរិទ្ធសាស្ត្រាវុធកាប់ជន្ទល់មួយអត់ដួលទាត់ជើងក្រោមបោះកែងបាទឆ្វេងពីរិទ្ធសាស្ត្រាវុធបោះកែងស្ដាំរបស់រិទ្ធសាស្ត្រាវុធចាក់ជង្គង់ពីរិទ្ធមច្ឆាបាទចូលបន្តបាទពីរិទ្ធមច្ឆាធាក់ច្រត់ចេញពីរិទ្ធសាស្ត្រាវុធបាទវាយចេញឆ្វេងរបស់រិទ្ធសាស្ត្រាវុធរិទ្ធមច្ឆាដើរចូលវាយចេញឆ្វេងចប់ទឹកទី5 អេក៏ទៅថ្ងៃនេះគេវាយនេះ5 5ទឹកណាម៉េច MC កម្លាំងខ្លាំងហ្នឹងម៉េច បាទ MC តនី ថាខ្ញុំ2គូទៅ5ទឹកឥឡូវលោកគាត់ថាមួយគូ5ទឹកដែរ បាទហើយចុះគូក្រោយទៀតបាទ បាទ បាទដឹងយ៉ាងណា អេ យ៉ាងណា ដល់គូសេងទ្រីហើយគូឡុងចិនបាទ ប្រកួតទូនទីបន្តជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ បាទសូមអរគុណគូនេះស្មើគ្នា បាទលទ្ធផលសម្រាប់អ្នកទាំងពីរស្មើ